bát zoom chấm đất số bom ai bom ôn bảy mặt ốc nia tại ta nên nhôm tam đan nắp bờ miền thay đang chấm đất đang xem xén tam ra gia bana sông cồn youtube thằng này phong đá nắp bờ tlam chụp kia xa chết thay tiệt hai chấm mồi đang channel comedy freedom mà bắt chấm bán có số mà nhà thuê cả lực dọc nắp bờ tika bờ miền thay môi đại chả cả đỏ sông ăn tập bát này không sốc đại bờ miền này cứ miền chấm nong chừng tha hay ra chân là sông pon สำคัญ กำรัดจิตจำนวน 5 កំពុងជំរុញកសក្តានុពលខេត្តកណ្ដាលបាទសូមតាមដានជាមួយខ្ញុំបាទដោយតទៅនេះហើយរចនាសម្ព័ន្ធសំខាន់ចំនួន 5 បាទនៅកំពុងជំរុញល្បឿននៃការអភិវឌ្ឍនិងលើកស្ទួយសក្តានុពល ក្នុងខេត្តកណ្ដាលខេត្តនេះមានការរីកចម្រើនរួចទៅហើយគម្រោងហេរចនាសម្ព័ន្ធធំធំចំនួន5នោះបានកំពុងដំណើរការសាងសង់នៅក្រុងបញ្ចប់ពេលខាងមុខជាបន្តបន្ទាប់គម្រោងប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនិងបានកំពុង សាងសង់ក្នុងទឹកដីខាត់កណ្ដាលនិងខាត់តាកៅគម្រោងនេះមានវិសាលភាពលើផ្ទៃដី2600ហិកតានិងគម្រោងវិនិយោគទឹកប្រាក់ចំនួន1500លានដុល្លារដោយក្រុមហ៊ុន OCIC ព្រលានយន្តហោះខ្នាតអន្តរជាតិនេះបាននឹងកំពុងពង្រីកការតភ្ជាប់ផ្លូវអាកាសកម្ពុជាទៅកាន់ពិភពលោកកាន់តែឆ្ងាយថែមទៀតពិសេសព្រលានយន្តហោះមានសមត្ថភាពទទួលអ្នកដំណើរបាន 30 លានអ្នកក្នុងឆ្នាំ 2030និងទទួលអ្នកដំណើរបាន 50 លានអ្នកក្នុងឆ្នាំ2500ខាងមុខផ្លូវក្រវ៉ាត់ក្រុងទី3ផ្លូវសំខាន់ដែលចំណាយលុយជិត300លានដុល្លារក្នុងការសាងសង់នេះកំពុងពង្រីកសក្តានុពលខាត់កណ្ដាលដែលនឹងកំពុងលើកកំពស់ជីវភាពប្រជាពលរដ្ឋនៅជុំវិញតំបន់ជាប់ផ្លូវនេះ បច្ចុប្បន្នតម្លៃដីបានកើនឡើង1.5ដោយដី100 ពីមុនមានតម្លៃត្រឹមតែ5ដុល្លារទៅ10ដុល្លារកាលពីប្រាំឆ្នាំមុនបច្ចុប្បន្ននេះបានកើនឡើងចន្លោះពី100ទៅ300ដុល្លារក្នុងមួយម៉ែត្រក្រេ ផ្លូវជាតិក្រវ៉ាត់ក្រុងសំខាន់នេះនឹងព័ទ្ធជុំវិញរាជធានីភ្នំពេញដែលមានប្រវែងជាង 90 គីឡូម៉ែត្រផ្លូវក្រវ៉ាត់ក្រុងទី4 បានកំពុងសាងសង់ស្ថិតក្នុងដំណាក់កាលនៅឡើយដោយបច្ចុប្បន្នក្រុមហ៊ុនចិនកំពុងសិក្សាលម្អិត ដែលផ្លូវនេះមានប្រវែង200គីឡូម៉ែត្រផ្លូវនេះមានវិសាលភាពគ្របដណ្ដប់ចន្លោះខេត្តកណ្ដាលកំពង់ស្ពឺនិងមួយផ្នែកតភ្ជាប់ខេត្តព្រៃវែងផងដែរផ្លូវជាតិលេខ2ផ្លូវជាតិលេខ2កំពង់ពង្រីកនឹងការលម្អឡើងវិញយ៉ាងសកម្មដែលបានធ្វើឲ្យសកម្មភាពអភិវឌ្ឍនៅជាប់បណ្ដោយផ្លូវនេះ កើនឡើងយ៉ាងសកម្មផ្លូវជាតិលេខ2តភ្ជាប់ពីរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តតាកែវសម្ដេចនាយកជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍ថាខេត្តតាកែវជាខេត្តដែលមានសក្តានុពលខ្ពស់លើវិស័យឧស្សាហកម្មរោងចក្រសហគ្រាសនានាផ្លូវជាតិលេខ2ស្ថាបនាឡើងដោយទទួលបាន ហិរញ្ញបណ្ឌិតពីសាធារណរដ្ឋកូរ៉េ
ផ្លូវអាកាសវិនិយោគដល់ក្រុមហ៊ុន OCIC អគ្គនាយកក្រុមហ៊ុន OCIC អ្នកឧកញ៉ាពងខៀវសាយបានបង្ហើបអដង្ការពីពេលថ្មីនេះថាក្រុមហ៊ុនកំពុងសិក្សាលំអិតដើម្បីសាងសង់ផ្លូវអាកាសតភ្ជាប់ពីព្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីទៅកាន់រាជធានីភ្នំពេញមានប្រវែងជាង20គីឡូម៉ែត្រ អ្នកឧកញ៉ាបានបន្តអដឹងថាគម្រោងសាងសង់ផ្លូវអាកាសនេះគម្រោងវិនិយោគទឹកប្រាក់ប្រមាណ400លានដុល្លារអាមេរិកបាទពុកម៉ែបងប្អូនប្រិមិត្តអគ្នាបាទគឺតកតងជាមួយនឹងបាទហេតុរចនាសម្ព័ន្ធសំខាន់បាទកម្រិតជាតិចំនួន5ដែលជំរុញឲ្យខេត្តកណ្ដាលមានសក្តានុពលភាពនិងជីវភាពគ្រួសារមានបាទ ពជាពលរដ្ឋមានលក្ខណៈធូរធារផងដែរនោះបាទអញ្ចឹងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអគ្នាដែលបានចំណាយពេលវេលាដើម្បីតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមជួយចែកស្ដាមអ្នកមួយ Subscribe ឬពិជានឹងរកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតនៅក្នុងដៃរបស់លោកអ្នកបាទរកកំហុសខុសឆ្គងទាំងឡាយនៃការអានព័ត៌មាននេះ